ចាប់អារម្មណ៍ឬនេត្រាខ្ញុំអន់យ៉ាងនេះក្បែរកាយរូបនារីគ្រប់មេលីទើបតែអីលើកើតអារម្មណ៍ស្នេហាចិត្តចាប់ផ្ដើមកំព្រីទីរកអ្នកថៃពេលបុកពេលកំណត់ឲ្យជួបគូគប់ជារូបថ្លៃមិនដាល់គិតស្រមៃថាឈរណៃឡើយទេវតាជួយផងជប់អន់ទាំងបែបខ្ញុំគិតថាបាទធម៌បែបនេះក៏វាមិនកើតដែរប៉ុន្តែធរាជនិងកេសរគឺជាអ្នកមកដល់ទីនេះមុនបើយើងត្រូវឲ្យត្រូវឲ្យទៅពីអ្នកនោះដែរណាក្មួយខ្ញុំពិបាកសម្រាប់ចិត្តណាលោកពូរឿងនេះទុកឲ្យលោកពូជាអ្នកសម្រាប់ចិត្តចុះពេលខ្លះអ្នកនាងមិនបាច់ព្យាយាមធ្វើជាមនុស្សរឹងមាំពេកទេព្រោះមនុស្សដែលពិបាកបំផុតគឺជាអ្នកនាងខ្លួនឯងទៅវិញត្រូវហើយឯងពិតជានិយាយត្រូវណាស់អូអ្នកមីងក៏ទុកទំលងឲ្យខ្ញុំហូបនាងយកហូបទៅទំលងនេះឡើងឈ្ងុយលោកសាក់មើលទៅនេះអរគុណណែលោកដងជ្រុះច្រានណែណែរស់ទុកទៅក្រែងលោបានប្រយោជន៍អីខ្លះអឺអ្នកបេះនឹងនេះតាតោះមួយបេះឈូមកចៃដល់ចឹងទេបងប្រុសអ្នកបេះអ្ហ៎ខ្ញុំស្មានតែវាជ្រុះដល់ខ្លួនឯងបាទដងនឹងខ្ញុំអ្នកបេះតើបើបងចង់បានណាខ្ញុំឲ្យមួយបងយកមកផ្លែគាត់មែនអ្ហ៎អរគុណណាបងប្រយ័ត្នប្រយែងបងដងនេះហ៎សាច់វាឈ្ងុយហ៎ម៉ែខ្ញុំអាសាយកទៅធ្វើនំហ៎ឲ្យវាឆ្ងាញ់ទៀតអ៎យកដងធ្វើនំបាទអ្នកភូមិនៅទីនេះឆ្លាតមែនចេះយកដងទៅធ្វើនំអាសាតែសាច់ដងវាឈ្ងុយខ្ញុំណាស់ឃើញហើយណៃយកថែមពីផ្លែទៀតទៅបងប្រុសខ្ញុំសុំថែមពីផ្លែទៀតមកណាចាំខ្ញុំឲ្យប្តីខ្ញុំឡើងទៅកាប់សងវិញណាបាទតោះប្រមូលសិនតើខ្ញុំត្រូវការឲ្យប្រមូលសិនតើយកទៅផ្លឹងបានហើយខ្ញុំចាស់ខ្ញុំនោះអូនមកសុំតាពីផ្លែទៀតទេបានហើយខ្ញុំហើយអរគុណណាស់បងតោះមកចំសានអូនតូចមកពីណាហ្នឹងបងស្រីនេះពិតស្អាតម្ល៉េះ
្ញុំមិនដែលឃើញអ្នកណាស្អាតដូចបងទេអូហូបងទៅតែមិននៅភូមិនឹងណាទៅអូនមិនដែលឃើញបងបងកុំសម្លឹងមើលឆែបពេកឆែបជួយបេះដូងណាហេមិនចឹងបងឆែបអញ្ចឹងបងឈប់មើលឲ្យណាជួយជួយជួយបងបងទៅឆែបគាត់ទៅជួយបេះដូងទៀតណាចឹងបងឆែបឲ្យបងធ្វើយ៉ាងម៉េចទៅបងស្រីនៅទីនេះសម្លឹងមើលខ្ញុំអញ្ចឹងហើយទូឈឺយ៉ាងណាក៏ឆែបអាចត្រូវបានដែរអូហូបងឆែបនេះលពៅបងមកពីណាហ្នឹងបងចង់បានឆែតអោទាំងអស់បងឆែបបើបងចង់បានលពៅថែមទៀតតើបងធ្វើមិនទៅបងជួយបងទៅបានអត់អូតែខ្ញុំមកព្រោះបងចាំខ្ញុំយកឲ្យបងឯងទាំងអស់អូហូអញ្ចឹងបងចាំបងនៅទីណាឆែបយកលពៅទៅណាអស់ហើយហ៎ខ្ញុំឲ្យបងស្រីនេះអស់ហើយបើម៉ែទុកដោហាមិនបានយកឲ្យគេអស់ម៉ែចាំតឹងគួរខ្ញុំផងតឹងក្បាលហើយអីអត់ទៅទេឲ្យបងសុំទៅផងណាបងឆែបបងនិយាយមកតឹងវិញអេប្រហែលណាមកវិញណាគឺមកវិញរត់លេងអាតាតាតាចាំមើលហូបនំហូបអីតាអាយនេះអូនអីបងហ្វើដំឡូងស្ករត្នោតចង់ឆៃអត់ចង់ឆៃការ៉ុតស្អិនឆៃការ៉ៃបើចង់ឆៃចាំតិចទៀតណាទៀតចាប់ហើយហើយញ៉ាញ៉ាបានភ្លក់ឥឡូវហ្នឹងហៅបានហើយពួកឯងកុំទ្រំខានពួកគាត់ធ្វើទៅទៅមកអង្គុយមកគាត់ចេះនោះយកកំឡងនោះមកធ្វើឯណាខែមស្កររបស់យើងវិញគឺមានអីតាអាំងហើយនឹងដុតណាចាលោកពុកអើហើយបងអែមនោះនៅភូមិរបស់ខ្មួយគេធ្វើទូទៅអញ្ចឹងគឺយ៉ាងម៉េចខ្មួយអឺតាមពិតទៅបងអែមនោះនៅភូមិរបស់ខ្ញុំគេមានធ្វើតែខ្ញុំមិនដែរហូបស្នាដៃរបស់នាងធ្វើទេយើងមិនសូវចេះជួយចិត្តប្រពន្ធអូចិត្តឆ្អិនដែរអរគុណក្មួយសូយ៉ាក្មួយកេសដែលបានធ្វើបង្អែមឲ្យអ្នកភូមិយើងសាកភ្លក់មើលណា
ឥឡូវក្មួយទាំងពីរសាកបញ្យលមកបង្អែមតែក្មួយធ្វើនឹងឈ្មោះអីហើយមិនបានក្មួយធ្វើបង្អែមហ្នឹងណាចាលោកមេភូមិសម្រាប់បង្អែមដែលខ្ញុំស្រើរនេះខ្ញុំយកដំឡូងជ្វាទៅឆឹងជាមួយនឹងស្ករត្នោតប្រចាំភូមិសបោសបាយហើយបន្ថែមជាមួយនឹងសាច់ដូងក៏ខ្ញុំផ្អែមឈ្មោះឆែកអស់ខាងទាំង3ហើយខ្ញុំក៏ដាក់ឈ្មោះអែមនេះថាដំឡូងជ្វាឆឹងស្ករត្នោតដៃទៅណូអើចុះក្មួយសូយ៉ាវិញចាលោកពូមេភូមិចំណាយឯបង្អែមរបស់ខ្ញុំវិញមានឈ្មោះថាសង្ខ្យាលពៅព្រោះខ្ញុំដាក់ទាំងចិត្តទាំងកាយដើម្បីធ្វើឲ្យលោកពូមេភូមិព្រមទាំងអ្នកស្រុកនៅទីនេះភ្លក់ផងដែរជាពិសេសបានកម្លាំងចិត្តពីបងឆែបបងឆែបបានចូលរួមឲ្យលពៅមកខ្ញុំផងដែរមើលណាមើលណាឆែបបាយតណាល្អចេះជួយណាណាក្រាន់បើវិញឯងឥឡូវទាំងអស់គ្នាបានស្ដាប់បង្អែមហើយណាមើលឥឡូវយើងដល់ពេលភ្លក់ហើយណាឥឡូវសាកភ្លក់មើលតាបង្អែមដែលយើងមិនដែរស្គាល់នឹងវារសជាតិយ៉ាងម៉េចណាអញ្ចឹងបានន័យថាអ្នកភូមិទាំងអស់គ្នាមិនទាន់ស្គាល់ឈ្មោះបង្អែមទាំងអស់នេះទេមែនទេលោកមេភូមិនៅមានដាក់ស្គាល់ហ៎អត់ស្គាល់នៅទេណាអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតណាឥឡូវគឺដល់ពេលទាំងអស់គ្នាកុំភ្លេចទៅភ្លក់ទាំងរបស់ងួយសូរិយាហើយនឹងរបស់ងួយកេសរណាហើយពេលដែលហូបហើយកុំភ្លេចបើពេញចិត្តមួយណាមកយកឈើពីកូនចន្ទ្រាហើយយកទៅដាក់មុខបង្អែមដែលខ្លួនឯងចូលចិត្តទៅណាដើម្បីឲ្យដឹងថាអ្នកណាជាអ្នកឈ្នះក្នុងការប្រកួតនេះណាបាទតោះអញ្ចឹងមួយដល់ពីរសូមយកបង្អែមឲ្យពួកគាត់ហូបម្នាក់ម្ដងទៅណាបាទភ្លក់ឲ្យយើងណាបាទមើលតែតំណងខាងណាលោកពុកអឺណាតិចទៀតកាប់ទេអូនយកមួយទៅកាប់ទៅមែនលពៅតែទៀតតំណងស្ងាញ់គាត់មើលទៅទៅស្ងាញ់ណាស់ណែដល់វិញបាទអរគុណគួយតែសាក់មើលទៅបាទបាទអូនអ្នកខាងក្រៅមកអរគុណមួយចន្ទ្រាលោកមេពុំរសជាតិយ៉ាងម៉េចដែរក្មួយចង់នឹងភ្លក់ដែរទេក្មួយមែនហើយបងសាក់ព្រមមើលសិនតើអត់ទេខ្ញុំមិនហ៊ានទេខ្លាចធ្វើចិត្តមិនបានណាមួយចាំស្ដាប់ចម្លើយល្អជាងមួយទៅពេលនេះយកទុកវិញទៅធ្ងន់ណាស់ក្មួយអរគុណណាអញ្ចឹងមានតែចាំចំណាយអ្នកភូមិយើងទេណាអញ្ចឹងដូចខ្ញុំបញ្យលមិញអញ្ចឹងណាហូបហើយបើថាពេញចិត្តអ្នកណាជាងយកឈើនេះទៅដាក់នៅមុខបង្អែមហ្នឹងបាទតោះអញ្ចឹងសុំជើញមកតោះមកមកបញ្យលមកបញ្យលមកអាឆែបទៅណាអាឆែបមកមកបញ្យលមកអាឆែបអាឆែបដៃក្រាន់បើចេះជួយធ្វើអញ្ចឹងអរគុណណាក្មួយកេសរណាដែលបានថ្ងៃនេះធ្វើបង្អែមជូនអ្នកភូមិយើងទាំងអស់គ្នាហើយបើតាមពិតបង្អែមវាមានច្រើនបែបច្រើនសណ្ឋានណាសំខាន់អ្នកធ្វើនោះក៏បានដាក់ចិត្តដាក់បេះដូងអត់ពេលគាត់ធ្វើបាទបង្អែមខ្លះរូបរាងក៏ស្អាតរសជាតិក៏ឆ្ងាញ់ចំណែកបង្អែមខ្លះទៀតបានតែរូបរាងស្អាតទេតែដល់ពេលរសជាតិមិនដឹងចំណុចឯណាដូចយើងនិយាយអញ្ចឹងណាល្អតែមើលមិនល្អស៊ីទេ
ចឹងអ្នកភូមិយើងបានដាក់ឈើគ្រប់គ្នាហើយបាទបាទអញ្ចឹងអរគុណណាអញ្ចឹងចន្ទាកូនជួតទៅឈើណាអញ្ចឹងគឺលទ្ធផលចេញហើយគឺអ្នកទាំងពីរស្មើគ្នាអូបាទអញ្ចឹងឥឡូវសូមអញ្ជើញទៅធ្វើការរៀនខ្លួនតោះណាបាទសូមរំខានបន្តិចទេបងកែសោខ្ញុំគិតថាតិចទៀតនេះយើងនឹងបានទៅរៀនពីក្បាច់គោមដ៏សុខស្អាតហើយប៉ុន្មានហើយលោកមេភូមិហៅពួកយើងមកជុំគ្នាបែបនេះប្រកាសជាមានការអីហើយបងមិនទៅចោលជុំអ្នកភូមិឆាប់ថាប់ដល់ហើយមិនដឹងថាក្បាច់គោមនោះស្រស់ស្អាតយ៉ាងណាទៅគ្រាន់តែគិតដល់ក៏ចង់រៀនដែរខ្ញុំក៏ដូចគ្នាដែរបងតែឥឡូវនេះមិនទាន់ចេះតម្បាញផងទូនយើងឃើញសូត្រនឹងក្តោយក៏មិនដឹងថារៀនតម្បាញចេញដូចឬអត់ផងបងធីរាជាកុំមើលស្រាសមត្ថភាពបងកេសរពេកបងកេសរធ្វើអីមិនដែលធ្វើអ្នកណាក៏ចិត្តម្ដងណាឡើយខ្ញុំជឿជាក់លើបងកេសរសុខមិនដូចមកចុះអូសុំឲ្យភូមអរិបាទកូនណែអឺបាក់មួយនេះគឺជារង្វាន់អ្នកទាំងពីរហើយតាមទៅដល់ផ្ទះវិញញ៉ាំបើកមើលណានិងគឺជាប្រអប់អីទៅលោកមេភូមិក្រែលោកមេភូមិសន្យាថានាំពួកយើងទៅរៀនអំបាយពីអ្នកភូមិហ្នឹងពេលតែពួកឯងទាំងពីរគួតគ្នាធ្វើបង្អែមហើយអីហ្នឹងណាឈ្នះហើយហ្នឹងក៏ពូមិនមែនកម្រងឲ្យពួកឯងទៅរៀនក្បាច់តម្បាញពីអ្នកភូមិអីដែរពូនឹងយកក្បាច់សូត្រតែព្រះមហេសីសពហាតីយកមកឲ្យពួកឯងតែម្ដងប៉ុន្តែពួកឯងបានម្នាក់តែមួយចំហៀងទេតែបានម្នាក់តែពាក់កណ្ដាលអញ្ចឹងមើលក្បាច់កងមិនអាចដឹងទៅលោកមេភូមិឬក៏ដោយសារតែប្រពន្ធខ្ញុំនឹងសូរិយាឈ្នះស្មើគ្នាទើបលោកមេភូមិចែកជាពីរអញ្ចឹងមែនលោកមេភូមិត្រូវហើយក្នុងភូមិយើងនេះវាមានក្បាច់កងសូត្រតែមួយនឹងទេហើយពីរអ្នកយើងនេះចង់បានដូចគ្នាពូមិនដឹងសម្រាប់ចិត្តយ៉ាងម៉េចទេមិនដឹងថាឲ្យអ្នកណាចោលអ្នកណាមានតែធ្វើអញ្ចឹងទេទើបចែកគ្នាដាច់ណាម៉េចមិនពេញចិត្តអីបើមិនពេញចិត្តពូយកឲ្យម្ចាស់ដើមគេវិញអត់ទេលោកមេភូមិទោះបីជាបានតែមួយកំណាត់អញ្ចឹងក៏ពួកយើងសប្បាយចិត្តដែរមិនដឹងស្មោះសោះថាបានឃើញក្បាច់រចនាកងដែលព្រះមហេសីទ្រង់សពតីមែនទេបងកែសខ្ញុំមិនដឹងស្មានថាយើងទទួលបានសុតដែលមានក្បាច់គោមដែលព្រះមហាសិទ្ធិទ្រង់សពតីអញ្ចឹងទេបងខ្ញុំគិតថាពួកយើងត្រូវឆ្លងកាត់ឧបសគ្គច្រើនទៀតតាក៏សូមអរគុណដល់ទឹកចិត្តលោកពូមេភូមិដែលបានឲ្យកណាត់សូត្រដែលមានក្បាច់ដូចជាគោមព្រះមហាសិទ្ធិទ្រង់សពតីឲ្យពួកយើងទាំងពីរអ្នកផងដែរណែតែនេះមិនមែនជាសូត្រទេណាគ្រាន់តែជាគំរូក្បាច់គោមតែប៉ុណ្ណោះពីរអ្នកឯងនេះត្រូវយកទៅឲ្យឆ្នៃប្រឌិតបន្ថែមទៀតណាមានការជោគជ័យណា
ដែលបានមកដោយគ្មានការខំប្រឹងប្រែងទេអ្នកណាខំប្រឹងអីគឺបានផលនឹងឯងចឹងពួកយើងទាំងអស់គ្នាសូមជម្រាបលាសិនហ្នឹងនេះសំខាន់ឡើងមកផងតតចាច់អ្នកពាក់ដាល់ចឹងមិនបានខ្ញុំនិយាយមកឡើងនិយាយមកតើខ្ញុំគិតថាស្អែកយើងគួរតែត្រឡប់ទៅផ្ទះវិញទៅព្រោះយើងឃ្លាតឆ្ងាយពីផ្ទះយូរហើយខ្ញុំក៏គិតដូចជាលោកអញ្ចឹងដែរប៉ុន្តែគិតយូរយូរទៅខ្ញុំមិនអាចទុកឲ្យសរិយានៅម្នាក់ឯងបានទេខ្ញុំគិតថាពួកយើងអាចចាំបន្តិចទៀតពេលដែលអែមត្រឡប់មកវិញចាំយើងត្រឡប់ទៅវិញទាំងអស់គ្នាមានគ្នាច្រើនត្រឡប់ទៅវិញក៏វាសុខភាពដែរណែនាំយើងមិនអាចពាក្យពេលទៀតបានទេខ្ញុំគិតថាអ្នកភូមិនៅទីនេះពួកយើងអាចទុកចិត្តបានណាមួយសូយ៉ាអាចនៅទីនេះម្នាក់ឯងបានបើនាងអាឡាយតែចាំវាមិនដឹងថាពេលណាយើងត្រឡប់ទៅវិញទេសូរិយាបោះសំកើចាំមកខ្ញុំមិនដាសូរិយាខ្ញុំចង់អូនដេកម្នាក់ឯងមិនលក់មែនទេចេះអត់ទេបងមកគេសោខ្ញុំគិតថាបងគួរតែត្រឡប់ទៅផ្ទះវិញជាមួយបងធីរិកមុនទៅខ្ញុំអាចនៅទីនេះម្នាក់ឯងបានហើយខ្ញុំចាំមកឯងមកវិញចាំត្រឡប់ទៅផ្ទះវិញជាមួយគ្នានៅទីនេះខ្ញុំអាចនៅបានហើយអ្នកភូមិនៅទីនេះក៏អាចទុកចិត្តបានដែរបងកុំបារម្ភពីខ្ញុំអីណាអូនកាត់ហើយអ្ហ៎ចាបងបងត្រឡប់ទៅមុនទៅបងពិតជាមិនចង់តែចាល់អូនទេប៉ុន្តែបងជាមួយនឹងធារៀងចេញមកយូរដែរហើយមិនអាចទៅញ៉ាំផ្ទះចោលយូរពេកទេចាំបងអត់តាំងពីពីញ៉ាំត្រឡប់ទៅវិញទៅណាចាបងកុំបារម្ភពីខ្ញុំអីបងទៅវិញប្រចាំយ៉ាងតាមផ្លូវផងណាyou
ណានាងណានាងមានអីហែអូខ្ញុំឃើញផ្លែអំពិលនេះដូចជាតំណងដល់ហើយគិតថាចង់បែរតែស្លោមជូណានាងចូលចិត្តពិសាស្លោមជូមែនទេណានាងចូលចិត្តស្លោមជូអីដែរគឺជូស្រែអញ្ចឹងចាំពេលទៅដល់ផ្ទះវិញចាំខ្ញុំធ្វើជូនណានពិសាណាតែអែមចាំធ្វើម្ហូបដែរបាទណានតាំងពីតូចមកខ្ញុំរស់ក្នុងនៅតាមផ្ទះបាយទៅហើយម្ហូបអីក៏ខ្ញុំអាចធ្វើបានដែរហើយទាំងពីរអ្នកហ្នឹងគិតច្បាស់ហើយហ្នឹងហ៎បើថាគិតច្បាស់ហើយពូក៏គាត់មិនបានដែរអញ្ចឹងនោះបងចាចេញលើកនេះមិនដឹងថាពេលណាបានជួបបងទាំងពីរវិញនោះទេខ្ញុំពិតជាមិនចង់ឲ្យពូបងទាំងពីរចាក់ចេញទេបងអរគុណច្រើនណាស់ចន្ទ្រាបងនឹងចងចាប់ចន្ទ្រាលោកមេភូមិនិងអ្នកភូមិមន្ទីរនេះពេញអស់មួយជីវិតរបស់បងបើមានឱកាសបងនឹងមកលេងម្ដងទៀតណានេះចន្ទ្រាឲ្យទៅវត្តទៅពីទៅណាបងវាមិនច្រើនទេក៏ប៉ុន្តែក៏អាចសម្រួលដំណើរពួកឯងទាំងពីរបានដែរខ្ញុំទាំងពីរនេះអរគុណលោកមេភូមិនិងចន្ទ្រាខាងណាតែតែងតែមើលថែទាំពួកខ្ញុំយ៉ាងកក់ក្ដៅរហូតមកគុណមួយនេះខ្ញុំមិនអាចបំភ្លេចបាននោះទេបងអរគុណចន្ទ្រាហើយណាហើយក៏អរគុណលោកមេភូមិដូចគ្នាចន្ទ្រាកុំភ្លេចជួយមើលថែប្អូនស្រីបងផងណាចាបងបងកុំបារម្ភអីសូមបងធ្វើដំណើរតាមផ្លូវដែលសុវត្ថិភាពកុំឲ្យបងជួបរឿងអាក្រក់អីឯសោះអញ្ចឹងពួកខ្ញុំទាំងពីរនេះជម្រាបលាសិនណាកប់បាយមួយអរគុណឲ្យលោកមេភូមិបងតាសំត្រាចាបងណានាងប្រយ័ត្នខ្លួនតិចទៅខ្ញុំថាដូចជាមានអីមិនស្រួលណានាងទុកឲ្យខ្ញុំចូលទៅមើលសិនណាណានាងបងពីរមានអីអ្ហាគឺមនុស្សឈួតណាប្រុសលោកស្រីផាតនាម្ដាយរបស់ធារិនតាម្ដាយរបស់ធារិនណានាងមិនបានជាគាត់មកនៅទីនេះទៅវិញមើលទៅសភាពរបស់គាត់មិនដឹងថាជួបរឿងអ្វីខ្លះទេហើយពេលនេះមិនមានកូននៅជាមួយទៀតខ្ញុំស្មានថាគាត់ទៅច្បាប់នេះសោះតែគាត់ដូចជានៅឆ្ងាយពីទីនេះណា
ហើយក៏គាត់មកដល់ទីនេះទៅវិញអញ្ចឹងយើងជួយគាត់បានណាទៅណានាងចុះបើសិនជាយើងនាំគាត់ទៅជាមួយពេលទៅដល់ភូមិសបោសបាយនោះគាត់នឹងបានជួបធរេនឹងកសោតើណានាងយកឃើញយ៉ាងម៉េចដែរគឺមិនបានទេព្រោះជំនួយខ្ញុំនៅមិនទាន់ចាប់ផងណាមួយនៅតំបន់នោះឆ្ងាយពីទីនេះណាណានាងចុះបើសិនជាយើងអត់គាត់ទៅផ្ទះលោកម្ចាស់របស់ខ្ញុំពីព្រោះផ្ទះលោកម្ចាស់ខ្ញុំនៅភូមិខាងលិចមិនឆ្ងាយពីទីនេះប្រហែលទេបានអញ្ចឹងក៏ល្អដែរព្រោះយើងមិនដឹងថានៅផ្ទះគាត់មានរឿងអីកើតឡើងខ្លះទេអញ្ចឹងបងទាំងពីរទៅផ្ទះលោកពុកឲ្យកូនចៅលោកពុកជូនបងទៅផ្ទះសិទ្ធិពងផងណាលោកស្រីលោកស្រីចុះមកក្រោមមកណាមានអ្នកមកក្រោមអឺមានអីឆៃអ្ហាមានចៅមានចៅមានឆានណាចាំមកចុះមកបងពីណាចឹងតែនាងជំនឿតាមមិនដឹកណែននាងខ្ញុំក៏ថាពួកយើងសម្រាប់នឹងសិនតើមើលតែនាងដូចជាហត់ហើយហើយណាមួយនៅនេះមានមនុស្សធំផងណាខ្ញុំថាមិនបាច់ទេពួកយើងគាត់តែបន្តតំណាទៅមុខទៀតទៅក្រៅលោកខាងមុខមានកន្លែងស្នាក់នៅមិនបាច់នៅយូរពេកទេចឹងក៏បានបើឲ្យចូលទៅណាហ៎ទីរិចមកតើពួកគេចៅពួកឯងសិបឆ្នាំឆ្ងាយពួកយើងភ្លាមទៅយើងគ្មានរបស់មានតម្លៃអីឲ្យពួកឯងផ្លន់នោះទេបើនេះគ្មានរបស់ឲ្យយើងផ្លន់ចុះនាងមកទឹកធ្វើវិញបាយហ៊ានប៉ះនាងជុះសរសៃសក់តែមួយសរសៃនោះពួកឯងនឹងដាច់ក្បាលពីស្មាទាំងអស់គ្នាណែកុំស្អីកາງពេកម្នាក់ឯងផងកុំនិយាយច្រើនឯងចាប់ចូលចាប់វាចាប់វាអីទៅនេះប្រយ័ត្នហើយហើយហើយទៅបាយមិនជប់ទេយើងនឹងស្វាស្រីចោលចាប់តែងព្រឹមមិនអាចចាប់ព្រឹមតោះកសោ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 ព្រមកាច
នេះយ៉ាងម៉េចដែរហើយខ្ញុំត្រូវត្រង់ទៅខ្ញុំបងហើយមកនេះមានបញ្ហាតើខ្ញុំគិតយ៉ាងម៉េចខ្ញុំយំខ្ញុំយំអីអស់ហើយតាខ្ញុំព្រួយបារម្ភហើយឬក៏នាងនឹងបារម្ភឃើញខ្ញុំសម្រាប់ពួកវាព្រោះតែនេះកុំអីនេះមិនមែនជាលើកទី1សម្រាប់ខ្ញុំទេមានណាមកមកពីលោកដាក់ខ្ញុំត្រូវចាំថ្ងៃហ្នឹងណាទឹកខ្ញុំហូរទឹកភ្នែកអាយខ្សោយអាយនឹងឈឺអោះហើយជាមួយនឹងស្លន់ពេកខ្ញុំអត់ចាប់អារម្មណ៍មិនចាទេយើងបញ្ញាប់តើតើតន់មិននៅថ្ងៃមើលទៅនាងដើមកាទេខ្ញុំអៀវក៏បានខ្ញុំមានអីអ្ហ៎ណានៅទីនេះគ្មានមនុស្សទេចឹងគ្មានពីណាគេឃើញទេឡើងមកតើខ្ញុំចង់ឲ្យខ្ញុំបីនាងឬក៏ចង់ឲ្យខ្ញុំអៀវនាងតាមសម្រួលឡើងមកឃើញណាស់បាត់លោកស្រីទៅណាទៅចឹងលោកស្រីលោកស្រីលោកយាយនៅណាទៅបងជន់ទៅរកខាងមុខទៀតចឹងតោះតោះតោះម្លេះខ្ញុំខ្ញុំខ្ញុំហត់ណាស់ចាំខ្ញុំបាត់ហត់ចាំតទៅមុខទៀតលោកនេះយ៉ាប់មែនអេដើរបានហ្នឹងត្រូវហើយណែដៃខ្ញុំឈឺមិនមែនជើងឯណាក្រែងលោកជាអ្នកចង់ដាក់ខ្ញុំនៅផ្ទាល់ហីមកពីខ្លួនឯងចេះចង់អៀវខ្ញុំខ្លួនឯងណាមកពីខ្ញុំភ័យពេកទៅខ្ញុំមិនបានគិតនាងគូណាតែប្រកែកប្រាប់ខ្ញុំហើយរត់ដងប្រកែកចេះខ្លាំងណាស់អីលោកបារម្ភខ្ញុំពេកទៅដឹងស្រឡាញ់ខ្ញុំមែនអ
អត់ទេខ្ញុំខ្លាចនាងស្លាប់ទើបខ្ញុំចេះតែជួយនាងទៅណាមួយក៏ខ្ញុំគ្មានកូនទៅសងលោកពុកនាងដែរក៏ពិបាកដោះស្រាយជាមួយអ្នកម៉ែខ្ញុំដែរអូតើមើលបារម្ភក៏ថាទៅអ្នកម៉ែអ្នកម៉ែនៅខាងក្នុងអត់បងផ្លយវិញបានបលីកូនមិនបួយវិញឃើញអត់អត់ឃើញទៅទៀតចាស់កូនបោះស្បាយទៅតែវិញមកចាំពុកអ្នកតាមប្រូលោកពុកកូនអាចទៅស្ងាត់លុបតែបានទេព្រោះនេះវាធំខ្លាំងណាស់ពីមុនខ្ញុំចង់សម្រាប់នាងមែនតែឥឡូវខ្ញុំសុខចិត្តស្លាប់ដើម្បីនាងចូលសំឡឹងស្ងួនពីចំងាយទូសោកស្ដាយក៏ខ្លាចឈឺស្រមោលតែក្តៅឈួលយំខ្សឹបខ្សួល